Bye. សួស្តីសួស្តីប្រិមត្តទាំងឡាយទៅជាទាំងឆ្ងាយទៅថ្មីទាំងចា៎វើត្រឡប់មកជួបអែមីនថៃនីសាជាថ្មីបន្ទាប់ពីពិធីបន់ភ្ជុំបន់បានចប់សពគ្រប់សម្រាប់ថ្ងៃនេះផងដែរអែមីនក៏បានលើកយករឿងភាគខ្លីមួយរបស់ប្រទេសកូរ៉េដែលមានចំណងជើងថា Grand Signing Hotel យកមកសម្រាប់ចែកជូនប្រិយមិត្តរឿងមួយនេះគឺមានតែ6ភាគតែប៉ុណ្ណោះប៉ុន្តែសាច់រឿងអែមរបស់គេណាដោយសាច់រឿងគឺបាននិយាយពីបរិះម្នាក់នៅសកសកគេក៏បានធ្លាក់ចូលទៅក្នុងពិភពរឿងប្រឡំលោកហើយពេលចូលទៅនឹងប៉ះចំរឿងរន្ធត់ទៀតដោយនៅក្នុងរឿងហ្នឹងគឺមានតកអីចឹងណាចេះសំណាងដែរក៏មាននារីម្នាក់ហ្នឹងបានស្ម័គ្រចិត្តចូលទៅជួយគេដល់ក្នុងពិភពប្រឡំលោកនោះតែម្ដងប៉ុន្តែតើការជួយរបស់នាងទទួលបានជោគជ័យដែរឬមួយក៏យ៉ាងណាដូចនេះហើយចូលមកតាមដានទស្សនាជំនអ្នកមីថៃនេះទាំងអស់គ្នារឿងបានចាប់ផ្ដើមឡើងនៅយប់មួយដែលមានភ្លៀងធ្លាក់យ៉ាងជោគជាំនៅខណៈពេលនោះដែរយើងឃើញមានមនុស្សម្នាក់ហ្នឹងបានពាក់អាវភ្លៀងនៅក្នុងដៃរបស់មនុស្សហ្នឹងក៏មានការរបស់ចម្លែកម្យ៉ាងគេក៏បានដើរសំដៅទៅកាន់ទីតាំងមួយកន្លែងមើលទៅទីតាំងហ្នឹងឡើងគួរឲ្យខ្លាចមែនតើហើយបន្ទាប់ពីមនុស្សពាក់អាវភ្លៀងហ្នឹងបានទៅដល់គោដៅហើយគេក៏បានហុយរបស់នៅនឹងដៃរបស់គេហ្នឹងតែឲ្យមនុស្សម្នាក់ទៀតម្នាក់ពេលហ្នឹងគឺសុទ្ធតែអាកំបាំងហ្មងណាយើងមិនបានឃើញមុខពួកគេឡើយហើយបរិះម្នាក់ដែលបានទទួលយករបស់ហ្នឹងហើយគេក៏បានយករបស់ហ្នឹងមកផ្គុំចូលគ្នាចេញជារូបសញ្ញាម្យ៉ាងបន្ទាប់មកបរិះម្នាក់ហ្នឹងក៏បានបកលវ៉ាលីមួយហ្នឹងតែឲ្យម្នាក់ពាក់អាវភ្លៀងនោះហើយរឿងអត់នៅរ៉េរ៉ោច្រើនទេរឿងក៏បានកាត់មក2ឆ្នាំក្រោយតែម្ដងពិភពលោកនៅពេលនេះគឺកំពុងតែជ្រួលជ្រើមជាមួយនឹងអ្នកនិពន្ធស្រីល្បីមួយរូបនាងមានស្នាដៃតែនិពន្ធយ៉ាងល្អឯកដែលនាងមានឈ្មោះថារ៉េបេកាថ្ងៃនេះផងដែរនាងក៏ត្រូវមាន event មួយដើម្បីតែជួបជុំនឹង fan ក៏ដូចជាចុះហត្ថលេខាទៅលើសភឹកឲ្យ fan អីចឹងណាតែថា event ហ្នឹងគៀកនឹងមកដល់មែនតើទៅហើយប៉ុន្តែម្ចាស់កម្មវិធីហ្នឹងអត់មានអាចមកមើលសោះហើយសំខាន់ក៏គ្មានពីណាគេនឹងតាក់ទងចូលទៀតទីបងផតទៅអ្នកនិពន្ធដែលមានឈ្មោះថារ៉េបេកាហ្នឹងពិតជាមិនមកមែនខាងប្រធានក្រុមដែលបានរៀបចំ event មួយនេះក៏ក៏បានឡាប្រកាសសុំទោសទៅកាន់ fan ដែលគាត់បានប្រាប់ថាអ្នកនិពន្ធរ៉េបេកាហ្នឹងគឺមានការបន្ទាន់នាងគឺមិនអាចមកបានឡើយហើយទោះបីជាគាត់ខំលួងលោមចិត្ត fan យ៉ាងណាក៏ដោយចុះក៏ fan ហ្នឹងមិនបានស្ងប់ចិត្តជាមួយឡើយភាពរីករាយហ្នឹងក៏ប្រែក្លាយទៅជាទុក្ខសភាពការពេលហ្នឹងគឺពិតជាអញ្ញែអញ្ញែខ្លាំងណាស់ជាបន្តមកទៀតរឿងក៏បានបង្ហាញពីនារីម្នាក់ដែលនាងមានឈ្មោះថាអាយ៉ងនាងបានលួចក្រាស់ទៅលើបរិណអ្នករួមការងារជាមួយនាងម្នាក់នេះឯងដែលបរិណម្នាក់ហ្នឹងគេមានឈ្មោះថាវូប៊ីនអាយ៉ងដែលបានឃើញថាវូប៊ីនហ្នឹងដូចជារឿង stress នឹងការងារពេកនាងក៏បានចូលខ្លួនមកសួរនាំតៃតើហើយស្រាប់តែភ្លាមនឹងដែរពួកគេទាំងពីរនាក់ហ្នឹងក៏បានឃើញព័ត៌មានដែលបានចុះផ្សាយនៅក្នុងទូរទស្សន៍ដែលព័ត៌មានហ្នឹងគឺបានចុះផ្សាយពីឃាតករ Serial Killer ម្នាក់ហើយឃាតករគេហ្នឹងគឺជាមនុស្សស្រីទៀតពេលនេះដែរខាងប៉ូលីសហ្នឹងតែមិនចាប់ឃាតករនឹងបានទេបន្ទាប់ពីឃាតករហ្នឹងបានសម្លាប់មនុស្សអស់ឡើង9នាក់បាត់ទៅហើយអាយ៉ងមិនចង់ឲ្យវូប៊ីនហ្នឹងកាន់តែ stress ទៀតទេនាងក៏បានយកតែលេមកជួយបិទទូរទស្សន៍នឹងបាត់ទៅបន្ទាប់មកនាងក៏បានបបួលគេទៅផឹកជាមួយគ្នាវូប៊ីនក៏បានប្រកែកដែរគេក៏បានយល់ព្រមជាមួយហើយពេលហ្នឹងស្រាប់តែលេខមុខជនទី3ចូលមកជ្រៀតជ្រែងហ្មងឡើងសាមមែនតែនគ្នាណាតែចង់ផឹកតែ2នាក់អន្តើតែចុះឡើងទៅហ្នឹងនៅតែ3នាក់តរ៉ែរកតែពួកគេហ្នឹងញ៉ាយគ្នាស្រួលបួនតែមិនបានសោះពេលហ្នឹងទៀតសោតពេលដែលអាយ៉ងនិយាយអីហ្នឹងណាដឹងតែថាជនទី3ម្នាក់នេះលោកមកនិយាយកាត់ហ្មងណាហើយជួនកាលទៅនិយាយចេញមកហ្នឹងក៏ធ្វើឲ្យបរិយាកាសនេះប្រែប្រួលទៀតនិយាយពីថាតប៉ែមែនតែនម្នាក់ប្រុសហ្នឹងដែលគេមានឈ្មោះថាតេមីនតែយ៉ាងណាក៏ដោយក៏អាយ៉ងហ្នឹងនៅតែព្យាយាមនិយាយតទៀតអញ្ចឹងដោយនៅពេលនេះនាងបាននិយាយថាមកក្រុមហ៊ុនហ្នឹងគឺមានតែវូប៊ីនម្នាក់តែប៉ុណ្ណោះដែលគេហ្នឹងបានស្គាល់មុខអ្នកនិពន្ធរ៉េបេកាម្នាក់នោះអញ្ចឹងហើយបើសិនជាលើកក្រោយទៅវូប៊ីនហ្នឹងត្រូវតែកាន់ផ្ទះរបស់រ៉េបេកាអ៊ីមិនជានាងសុំទៅជាមួយផងអីនាងបានរលាស់ថានាងចង់ស្គាល់អ្នកនិពន្ធម្នាក់នោះហើយម្យ៉ាងទៀតក៏ឲ្យវូប៊ីនហ្នឹងអាប់សក់ផងពេលដែលគេកំពុងជិះនៅតាមផ្លូវនោះវូប៊ីនគេអត់ទាន់និយាយថាម៉េចទេគេក៏បានដូរប្រធានបទតែគេបានសួរថេមីនថាតើថេមីនហ្នឹងកំពុងតែមើលអីគេហ្នឹងថេមីនក៏បានបង្ហាញវីដេអូដែលគេកំពុងតែមើលនោះវាគឺជារឿងរ៉ាវយ៉ាងចម្លែកខ្លាំងណាស់ដោយនៅសក់សក់ហ្នឹងមនុស្សក៏បាត់ខ្លួនត្រឹមតែមកប្រព្រឹត្តភ្នែកមែនបាត់ម្នាក់ពីអីទេរឿងច្រាងអ្នកដែរអញ្ចឹងហើយតែមានគេក៏បានគិតថាទាំងអស់ហ្នឹងគឺជាស្នាដៃរបស់ពួកអេលៀនតែដឹងពួកអេលៀនហ្នឹងចង់មកចាក់មនុស្សម្ដងម្នាក់អីអញ្ចឹងណាវូមានវិញគេឡើងចាប់អារម្មណ៍នឹងព័ត៌មានមួយនេះខ្លាំងណាស់ឯអាយ៉ងឯណេះវិញនាងក៏ចាប់អារម្មណ៍ដែរប៉ុន្តែចាប់អារម្មណ៍ទៅលើវូប៊ីនឯណេះទេមនុស្សស្អីក៏សង្ហាយ៉ាងនេះនេះហើយរឿងក៏បានក
កាត់ មក ពេល ដែល អាយុ នោះ បាន ត្រឡប់ មក ដល់ ផ្ទះ វិញ យើង បាន ដឹង ថា នាង រស់ នៅ ជាមួយ បង ស្រី របស់ នាង តែ 2 នាក់ ឯ កូន ហើយ ពួក គេ ទាំង 2 នាក់ នឹង សុទ្ធ តែ ជា អ្នក ដែល ចូល ចិត្ត តែ សេះ អត្ថ បទ ចូល ចិត្ត និពន្ធ ដូច គ្នា លុះ ពេល ដែល អាយុ បាន ចូល មក ដល់ ក្នុង បន្ទប់ គេង នាង អត់ ទាន់ គេង ភ្លាម ៗ ឡើយ នេះ នៅ ឆ្លៀត យក រូប ថត របស់ វូ បៀន នឹង យក មក មើល បាន តិច សិន តើ តែ អញ្ចឹង បាន គេ លក់ ស្រួល មិន ត្រឹម តែ ប៉ុណ្្នឹង ទេ នាង ក៏ ចង់ ផ្ញើ សារ ទៅ គាត់ ណាយ គេ ទៀត ប៉ុន្តែ ដូច ជា មិន ហ៊ាន ឡើយ វា ដូច ជា អ្មេច អ្មេច មិន ដឹង ទេ ណា មួយ ស្មាន ណេះ ឯង វា រៀង យប់ ជ្រៅ ដែរ អញ្ចឹង ហើយ ក៏ ខ្ជិល រំខាន វូ បៀន វិញ ទៅ នាង ទ្រាំ គេ នឹក តែ មក យប់ ទេ ថ្ងៃ ស្អែក ឡើង នឹង ចូល ធ្វើ ការ វិញ ដឹង តែ ពួក គេ នឹង បាន ជួប មក គ្នា វិញ ហើយ លុះ ដល់ ថ្ងៃ បន្ត បាន ចូល មក ដល់ អាយុង នាង ក៏ បាន ចូល មក ធ្វើ ការ តាម ធម្មតា ដៃ នាង ធ្វើ ការ នៅ ក្នុង ក្រុម ហ៊ុន មួយ កន្លែង ដែល មាន ឈ្មោះ ថា ថាគោ ការ ងារ របស់ អាយុង នឹង និយាយ ពី ថា លវល អើយ សែន លវល អស់ ពី ការ ងារ មួយ នឹង ចូល ការ ងារ មួយ ឥឡូវ នេះ ដែរ ក៏ ដល់ វា អាយុង នឹង រើស poster ដាក់ នៅ លើ សៀវភៅ រឿង រូប ទាំង 2 នឹង admin ចូល ចិត្ត រូប ខាង ស្ដាំ ប៉ុន្តែ អាយុង នឹង បើ ចូល ចិត្ត រូប ខាង ឆ្វេង ទៅ វិញ នេះ ឯ ទៀត វិញ ក៏ ចូល ចិត្ត រូប នៅ ខាង ស្ដាំ ដូច ជា admin ដែរ សូម្បី តែ ប្រធាន ក្រុម ពួក គេ ក៏ បាន ឲ្យ អាយុង នឹង ជ្រើស រើស យក រូប ខាង ស្ដាំ នឹង ទៅ ហើយ និយាយ អញ្ចឹង ប្រធាន ក្រុម បាន ឲ្យ វូ បៀន នឹង ទៅ ជួប រេបេកា ឥឡូវ នឹង មិន ដឹង ថា វូ បៀន នឹង បាន ជួប រេបេកា ឬ មួយ ក៏ នៅ ទេ នេះ គាត់ ខំ តែ ទៅ សួរ វូ បៀន ដែរ ប៉ុន្តែ វូ បៀន នឹង អត់ លើក ទូរស័ព្ទ គាត់ តើ តែ សោះ ហើយ នេះ គាត់ ប្រញាប់ យក script មក រៀប ចំ ចេញ ពី បន្ត នៅ អាទិត្យ នេះ ផង ហើយ បើ ឥឡូវ នឹង តាក់ តង ទៅ វូ បៀន អត់ ចូល អញ្ចឹង រឿង ដែល ត្រូវ ចេញ នឹង មិន ត្រូវ ពន្យារ ពេល អញ្ចឹង ហើយ គឺ មិន អាច ឡើយ ប្រធាន ក្រុម ក៏ បាន សម្រេច ចិត្ត ឲ្យ អាយុង នឹង ទៅ ជួប រេបេកា ម្នាក់ ទៀត ទៅ ចុះ ឯ គ្នា នេះ មិន ដែល ស្គាល់ ផ្ទះ រេបេកា អី នឹង ផង នឹង តែ ធ្វើ មិន ទេ បើ ឥឡូវ នឹង មេ ប្រា ទៅ ហើយ នាង មាន តែ ទៅ នឹង ឯង ទោះ បី ជា នាង រៀង ខ្លាច មិន តិច ក៏ ដោយ ចុះ ហើយ ផ្ទះ របស់ អ្នក និពន្ធ រេបេកា នឹង មិន មែន នៅ ជិត អី ឯ ណា នោះ នៅ រៀង ឆ្ងាយ ពី ក្រុម មិន តិច ដែរ នឹង ណា លេង សើច អី នេះ ហើយ នៅ កំឡុង ពេល ដែល អាយុង កំពុង តែ ជិះ ឲ្យ ឈប់ stop នោះ នាង ក៏ បាន សម្លឹង ឃើញ ក្មេង សិស្ស សាលា 2 នាក់ នោះ កំពុង តែ អង្គុយ ប្លែង គ្នា អញ្ចឹង ទៅ នាង ក៏ បាន នឹក ទៅ ដល់ មិត្តភាព របស់ នាង កាល នៅ ក្មេង ដែរ ដល់ ពេល ដែល នាង ជក់ ចិត្ត នឹង ការ សម័យ សម័យ នឹង ពេក នាង មាន បាន ជិះ ឡាន ទៅ មក ទៀត ឯ ណា នាង ឈប់ នៅ ទី នេះ ឡើង មក សបក មាន អី ខាង ប៉ូលីស ក៏ បាន ចុះ មក សួរ នាំ បារោយ នឹង ឯ ចេះ សំណាង ដែរ ប៉ូលីស ដែល បាន ចុះ មក សួរ នាំ នឹង គឺ ជា មិត្ត របស់ អាយុង តា បើ អញ្ចឹង មែន ណា មិន ចាំ បាច់ បង ប្នៃ ឯ ណា ឲ្យ មើល ទៅ ពួក គេ ទាំង 2 ដូច ជា រៀង ចិត្ត ស្និទ្ធ គ្នា ដែរ ពួក គេ ទាំង 2 ខាន ជួប គ្នា រៀង យូរ ដែរ ទើប តែ បាន ជួប គ្នា នៅ ពេល នេះ ឯង ហើយ ថា ពួក គេ នឹង បាន នៅ សន្ទនា គ្នា យូរ ឡើយ ដោយ សារ តែ មិត្ត អាយុង នឹង ត្រូវ មាន ការ ងារ ធ្វើ ជា បន្ត ទៀត ដែល មិត្ត ម្នាក់ នេះ គេ មាន ឈ្មោះ ថា Myeong Wan ហើយ Myeong Wan ក៏ បាន ឲ្យ អាយុង នឹង ទៅ បង ប្រាក់ ប្នៃ នៅ កន្លែង ទៅ មែន ថា ស្គាល់ គ្នា ឲ្យ រួច ខ្លួន ឯ ណា តែ ខុស គឺ ខុស ត្រូវ តែ ធ្វើ តាម ច្បាប់ លុះ ពេល ដែល Myeong Wan បាន ចេញ ឡាន ទៅ បាន អាយុង ក៏ បាន ទទួល ទូរស័ព្ទ ពី Wubin ប៉ុន្តែ សំឡេង នៅ ខ្សែ មួយ ខាង ទៀត នឹង មិន ជា Wubin ផង ដោយ នៅ ខ្សែ មួយ ខាង ទៀត នឹង បាន ប្រាប់ ឲ្យ អាយុង មក យក របស់ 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 Wubin មក លើ អញ្ចឹង អី ឡើង ឆ្ងល់ ហ្មង លុះ ពេល ដែល អាយុង បាន មក ដល់ ទី តាំង ហើយ ម្ចាស់ អូតែល ក៏ បាន បង្ហាញ ពី សកម្មភាព នៅ ក្នុង កាមេរ៉ា សវត្ថិ ភាព តែ ឲ្យ អាយុង បាន មើល គឺ នៅ សក សក ស្បតែ Wubin នឹង អា លាយ បាត់ ខ្លួន នៅ ក្នុង ខ្យល់ មក រំពេច អញ្ចឹង អាយុង ចំណាយ ចិត្ត ខ្លាំង ណាស់ នាង ក៏ បាន សុំ ថត វីដេអូ នេះ ទុក រួច ហើយ នាង ក៏ បាន ផ្ញើ វីដេអូ នឹង ផ្ញើ ទៅ ឲ្យ អ្នក នៅ កន្លែង របស់ នាង បាន មើល ដូច គ្នា ប្រធាន ក្រុម បន្ទាប់ ពី គាត់ បាន មើល វីដេអូ នឹង ហើយ គាត់ ក៏ បាន ឲ្យ អាយុង នឹង ទៅ កាន់ ផ្ទះ របស់ អ្នក និពន្ធ នឹង ទៅ ហើយ បើ រឿង របស់ Wubin វិញ ទុក ឲ្យ គាត់ ជា អ្នក ចាត់ ចែង ទៅ ចុះ ប្រធាន ក្រុម នឹង គាត់ មិន បាន ជឿ ទៅ លើ រឿង បាត់ ខ្លួន អី នឹង ឡើយ យ៉ាង ណា ក៏ ដោយ គាត់ ក៏ បាន ប្រាប់ ឲ្យ តេមីន នឹង ទៅ ប្តឹង ប៉ូលីស ពី ករណី បាត់ ខ្លួន របស់ Wubin នឹង ទៅ នៅ កំឡុង ពេល ហ្នឹង តេមីន ហើយ នឹង នារី វ៉ាន់ តាម ម្នាក់ នេះ គឺ មាន ចិត្ត ដូច គ្នា មែន តែន ដោយ ពួក គេ គឺ ចង់ ស្រាវ ជ្រាវ ទៅ លើ ករណី របស់ Wubin អញ្ចឹង ហើយ សហការ រីករាយ តែ ម្ដង ទៅ ហើយ អាស្រ័យ វ៉ៃ នឹង នាង មាន ឈ្មោះ ថា ស៊ូ ជីន បន្ត មក រឿង ក៏ បាន កាត់ មក អាយុង នេះ វិញ នាង បាន យក ទូរស័ព្ទ របស់ Wubin នឹង យក មក ចុច មើល បន្តិច មើល ហើយ នាង ក៏ បាន ប្រទះ ឃើញ សារ មួយ ដែល Rebecca នឹង បាន ផ្ញើ មក ឲ្យ Wubin Rebecca នឹង បាន សរសេរ ថា ពួក យើង នឹង មិន ជួប គ្នា ម្ដង ទៀត ឡើយ Goodbye ឃើញ សារ នឹង ហើយ អាយុង ក៏ បាន គិត ថា តិច លោ Wubin ហើយ នឹង Rebecca នឹង តាក់ ទង គ្នា ទៅ តែ ឥឡូវ នឹង កុំ ទាន់ អាច គិត ឲ្យ ប្រេះ ផ្ដាស់ អី នាង ក៏ បាន ឆែក មើល របស់ របស់ ក្នុង ឡាន បន្តិច ទៀត មើល ហើយ នាង ក៏ បាន ឃើញ receipt មួយ ដែល Wubin នឹង បាន ទិញ ថ្នាំ Jensen ហើយ រឿង ក៏ បាន កាត់ មក បង្ហាញ ពី ឃាតករ ស្រី Serial Killer ម្នាក់ នេះ វិញ ប៉លីស ចាប់ នាង បាន ឯ នឹង ប៉ុន្តែ មុខ វិញ ដូច គ្មាន ភ័យ ឬ មួយ ក៏ បង្ហាញ ទុក ព្រួយ អ្វី សោះ ទឹក មុខ គេ និយាយ ពី ស្មៅ ថេង ហើយ នៅ តាម ផ្លូវ ដែល ប៉ូលីស បាន នាំ ឃាតករ ស្រី នៅ ទៅ កាន់ ពន្ធនាគារ នោះ នាង នៅ អង្គុយ មើល ទស្សនភាព អញ្ញឹម អញ្ញែម ធ្វើ ដោយ ខ្លួន ឯង នឹង ជិះ ឡាន ទៅ ដើរ លេង អញ្ចឹង មើល ទៅ ឡើង រុក ចិត្ត ពិត ៗ ហើយ លើ ពី នឹង ទៀត នាង ក៏ ឆ្លៀត កំហឹង ធ្វើ ភ្លេង ច្រៀង លេង ឯ ទៀត ណោះ ហើយ ស្រាប់ តែ បាន បន្តិច ក្រោយ មក ឃាតករ ស្រី នឹង ក៏ អលាយ បាន ពី ក្នុង ឡាន តែ ម្ដង ប៉ូលីស ឯ នេះ អត់ មាន ដឹង អី សោះ ដល់ ពេល ងាក មក បាត់ ឃាតករ អញ្ចឹង អី បុក ពោះ ណា ហើយ បាត់ ពី ណា មិន បាត់ មក បាត់ ចំ ឃាតករ សម្លាប់ ជា សេរី ទៀត ខ្លាចតែ ថា ឃាតករ ស្រី ម្នាក់ នឹង អលាយ
ីបាត់ទៅរួយហើយក៏មកធ្លាយចូលក្នុងឡានអាយ៉ងកំពុងជិះនេះអីវិញដល់តែចប់ហ្មងណាហើយឥឡូវនេះយើងងាកមកមើលដែរគូការងារពីអ្នកនេះវិញទៅសួរជានឹងឆ្លាតមែនតើដោយនាងបានយកវីដេអូរបស់វូប៊ីនបាត់ខ្លួនហ្នឹងណាផុសចូលទៅក្នុង Dark Web មិនយូរប្រហែលឡើយក៏មានមនុស្សម្នាក់នោះបានតាក់ទងមកកាន់នាងដែលម្នាក់នោះគឺមាន ID ថា Berlin 1004 Berlin ម្នាក់ហ្នឹងក៏បានទៅសេជីមែលមកកាន់នាងថាមាន Laptop មួយហ្នឹងគឺមានសញ្ញាពិសេសអ្នកណាគេដែលបានប្រើ Laptop ហ្នឹងហើយម្នាក់នោះគឺត្រូវតែលក់ប្រឡឹងខ្លួនឯងដោយចំនួនមកវិញម្នាក់នោះនឹងមានសមត្ថភាពអាចនាំមនុស្សនៅក្នុងពិភពលោកពិតយើងហ្នឹងឲ្យចូលទៅក្នុងពិភពលោកបន្លំលោកហើយពិភពបន្លំលោកហ្នឹងគឺស្ថិតនៅក្នុង Laptop ពិសេសនោះឯងមិនត្រឹមតែប៉ុណ្្នឹងទេ Laptop ហ្នឹងគឺទៅសេរឿងអូតូម៉ាទិកទៀតយើងកន្លែងមកអាយ៉ងអានេះវិញឥឡូវនេះគឺនាងបានមកដល់ផ្ទះរ៉េបេកាឯងនាងក៏បានជួយកណ្ដឹងទ្វារផ្ទះហើយនាងក៏បានណែនាំខ្លួនថានាងគឺជានរណាគេហើយមកទីនេះហ្នឹងគឺមានការអ្វីលោកយាយដែលជាអ្នកចុចទទួលហ្នឹងក៏បាននិយាយថារ៉េបេកាគឺមិនបាននៅផ្ទះឡើយពេលនេះគឺនាងចេញទៅខាងក្រៅបានទៅហើយហើយលើកក្រោយបើសិនជាចង់មកអីហ្នឹងតែតតមកកាន់គាត់មុនមកក៏មកខ្លួនឯងឆៅឆៅមុនអញ្ចឹងនោះទោះបីជាអញ្ចឹងក៏ដោយចុះអាយ៉ងនាងក៏សុំរងចាំនៅក្នុងផ្ទះបានអត់ព្រោះអីថ្ងៃនេះនាងត្រូវតែជួបរ៉េបេកានឹងឯខាងតែបាននារីចំណាស់ម្នាក់នោះក៏មិនបានប្រកែកអ្វីដែរគាត់ក៏បានអនុញ្ញាតឲ្យអាយ៉ងហ្នឹងចូលមករងចាំនៅក្នុងផ្ទះទៅចុះលោកយាយម្នាក់ហ្នឹងប្រហែលជាអ្នកបំរើឬមួយក៏ជាម្ដាយរបស់អ្នកនិពន្ធហ្នឹងទេដឹងអាយ៉ងឆ្ងល់ដែរហ្នឹងអញ្ចឹងហើយនាងក៏បានសុំសួរពីតំណែងតំណងរវាងលោកយាយនិងអ្នកនិពន្ធរ៉េបេកាបន្តិចបានអត់នាងក៏បានដឹងទៅថាលោកយាយម្នាក់ហ្នឹងគឺជាលោកយាយរបស់រ៉េបេកាហ្នឹងឯងពួកគេទាំងពីរនាក់ហ្នឹងជជែកគ្នាលេងបានបន្តិចមកលោកយាយក៏បានឲ្យអាយ៉ងហ្នឹងនៅចាំនៅនឹងសិនទៅរីឯគាត់វិញក៏បានដើរចេញទៅចង្ក្រានបាយហើយលោកយាយពេលហ្នឹងក៏អត់ស្រួលខ្លួនទេគាត់ក៏បានដួលព្រុសស្លាប់បានអាយ៉ងដឹងចង់ភ្លាមនាងក៏បានរត់មកមើលយ៉ាងលឿនរួចហើយនាងក៏បាននាំលោកយាយហ្នឹងចូលមកសម្រាកនៅក្នុងបន្ទប់នៅក្បែរនេះហើយផ្ទះអ្នកនិពន្ធល្បីគេហ្នឹងឡើងធំល្វឹងល្វើយហ្មងណាប៉ុន្តែអ្នករស់នៅក្នុងផ្ទះហ្នឹងគឺមានតែម្នាក់ពីរនាក់ពេលនេះលោកយាយក៏ស្លាប់បានអ្នកនិពន្ធក៏មិននៅក្នុងផ្ទះអាយ៉ងនាងនៅតែម្នាក់ឯងទេម្ល៉េះហើយនាងក៏បានទូរស័ព្ទទៅតែមានបន្តិចទៅមើលនាងបានប្រាប់គេថាពេលនេះគឺនាងបានមកដល់ផ្ទះអ្នកនិពន្ធហ្នឹងឯងប៉ុន្តែនាងបានជួបអ្នកនិពន្ធនឹងផងវូប៊ីណាក៏បាននៅនឹងដូចគ្នាដែរនៅទីនេះគឺមានតែលោកយាយចំណាស់ម្នាក់តែប៉ុណ្ណោះតែមានអ្នកនេះវិញក៏បានរៀបរាប់តាមតណាតណោដែលគេបានស្រាវជ្រាវពីវូប៊ីនគេថែមទាំងនិយាយពីរឿង laptop ពិសេសនោះតែឲ្យអាយ៉ងបានដឹងទៀតផងពេលនេះដែរទោះបីជាអាយ៉ងមិនជឿនឹងក៏ត្រូវតែជឿសិនដែរព្រោះអីមករយៈនេះរឿងរ៉ាវអាចកំបាននឹងកើតឡើងរៀងខែលដែរហើយបន្តមកអាយ៉ងនឹងសាកតរ laptop នោះតាមតែមានទៅចុះបើសិនជានាងរកឃើញអីមិនជឿនឹងចាំនាងតាក់តងតែម្ដងទៀតហើយបន្តពីអាយ៉ងបានដាក់ទូរស័ព្ទចុះនាងក៏បានកលេចឃើញថងយិនសិននៅទីនេះដែលថ្នាំយិនសិននឹងគឺដូចទៅនឹងរេស៊ីបនៅក្នុងឡានរបស់វូប៊ីនអញ្ចឹងណាអាយ៉ងនាងក៏បានគិតថាវូប៊ីនងច្បាស់ជាបានមកទីនេះមែនហើយមុននឹងគេបាត់ខ្លួននោះហើយឥឡូវនឹងកំតនអាចគិតរឿងនឹងអីពេលនេះនាងត្រូវតែរក laptop ពិសេសនោះឲ្យបានឃើញសិនតាន់លោកយាយនឹងគាត់នៅគេលក់នៅឡើយដោយអាយ៉ងនឹងបានឡើងម្ដងនៅជាន់ទី2តែម្ដងរកចុះរកឡើងទៅនាងពិតជាប្រទះឃើញ laptop ពិសេសនោះមែនហើយពេលនេះទៀតសោតវាក៏កំពុងតែថៃភ្នែកនៃខ្លួនឯងទៀតផងអាយ៉ងក៏បានសាកយកម៉ៅនោះ scroll មើលទៅលើបន្តិចមើលដែលរឿងរ៉ាវនៅក្នុងរឿងប្រឡោមលោកមួយនេះគឺជារឿងដែលគួរឲ្យតក់ស្លុតនៅក្នុងចិត្តខ្លាំងណាស់ប្រឡោមលោកមួយនេះគឺជាលក្ខណៈ thriller មានឃាតករជាស្រីអីទៀតណោះហើយឃាតករនឹងគឺជាមនុស្សស្រីទៀតផងឃាតករស្រីនឹងគឺសម្លាប់មនុស្សគ្មានអញ្ញើដៃឡើយហើយទីតាំងធ្វើឃាតរបស់ឃាតករស្រីនឹងដែរគឺនៅអូតែលម៉ាកាឡែងនៅអូតែលនោះគឺមានឈ្មោះថា Grand Signing ហើយចំពោះនៅយប់នេះផងដែរក៏មានលេខវត្តមានរបស់ Wubi នឹងនៅក្នុងរឿងប្រឡោមលោកមួយនេះដោយ Wubi នឹងបានមកស្នាក់នៅអូតែល Grand Signing នេះតែម្ដងសូម្បីតែសោបន្ទប់គេអីវ៉ាន់នឹងក៏មានរូបពិសេសដូចនៅលើ laptop អាចកំបាំងនឹងដែរ Wubi ណាគេក៏បានចូលមកស្នាក់នៅតាមធម្មតាហើយគេក៏បានធ្វើសកម្មភាពតាមអ្វីដែល laptop អាចកំបាំងនឹងបានបញ្ជាឲ្យគេធ្វើអាយ៉ងឲ្យណេះបន្ទាប់ពីបានអានដឹងសាច់រឿងនឹងហើយនាងក៏បានទូរស័ព្ទប្រាប់ថេមានផ្លែនម្នាក់ម្នាក់គ្រាន់តែបានដឹងរឿងបែបនេះពួកគេភ័យស្លន់ស្លោមែនតើព្រោះតែ Wubi នឹងបានធ្លាក់ចូលទៅក្នុងពិភពរឿងប្រឡោមលោកហើយ Wubi នឹងបានដឹងថាខ្លួនឯងនឹងគឺស្ថិតនៅក្នុងរឿងឡើយពេលនេះដែរ Wubi នឹងប្រុងនឹងវាអត្តបត្តិមួយប៉ុន្តែនៅបន្ទប់ក្បែរគេនឹងដូចជាឮសូរសំឡេងក្តុងក្តាំងណារឿងអីមិនក្តុងក្តាំងហ៎បាទបន្ទប់នៅក្បែរនឹងគឺជាបន្ទប់ដែលឃាតករស្រីស្នាក់នៅនោះអីឃាតករនឹងក៏ពងតែរៀបចំមកបាយសាកសពហើយ Wubi គេធុញនឹងសំឡេងនឹងខ្លាំងណាស់គេក៏បានចុះទៅរកបាននៅក្នុងអូតែលនោះរកអីផឹករំសាយអារម្មណ៍បន្តិចមើលបានមកសបក់មកតែជារបស់ Wubi ណាក៏បានជាប់ចិត្តនឹងសំឡេងរបស់តារាចម្រៀងស្រីម្នាក់អឺតារាស្រីម្នាក់នឹងហើយនាងគឺជាឃាតករស្រីនៅក្នុងពិភពលោកពិតដែលនាងបានលាខ្លួននៅក្នុងឡានក្រុងហ៎ឥឡូវនេះបានចូលមកក្នុងបន្លំលោកនេះដែរបារោយចំណាយឯអាយ៉ងពេលដែលនាងបានអង្គុយអានរឿងដល់ចំណុចនេះនាងកាន់តែតក់ស្លុតលើសដើមហើយនាងថែមទាំងបានដឹងពីទីតាំងដែលឃាតករស្រីម្នាក់នឹងបានយកសាកសពទៅកប់ចោលទៀតផងឃាតករគេនេះតាំងពីក្នុងពិភពពិតធ្លាយចូលដល់ក្នុងពិភពបន្លំលោកទៀតណាមែនច្រឹកមនុស្សយ
ើងបបាក់កាយមែនលូនៅប្រឹកបន្តមកនៅក្នុងរឿងប្រឡំលោកនេះឃាតករស្រីម្នាក់ហ្នឹងក៏បានដើរជួបគ្នាជាមួយនឹងវូប៊ីនហើយជារកគេចេញមកឡើងសភាពរៀបសារុំទុំហ្មងណាបើមើលទៅរូបរាងខាងក្រៅយើងមិនអដឹងទេមើលទៅនាងមិនសមជាមនុស្សស្រីដែលហ៊ានលើកដៃសម្លាប់មនុស្សឡើយលូពេលដែលពួកគេទាំងពីរនាក់នោះបានជាចរាប្រអប់ជាមួយគ្នាឃាតករស្រីហ្នឹងក៏រៀងក្អកខេះខេះវូប៊ីនក៏បានហុចកូនកសៃមួយនៅទៅឲ្យឃាតករស្រីម្នាក់នោះហើយគេថែមទាំងនិយាយទៀតថាប្រយ័ត្នប្រយែងសុខភាពផងណាឥឡូវនេះមេតាជាក់ខ្លាំងណាមានអីឃាតករស្រីហ្នឹងចាប់ចិត្តទៅលើវូប៊ីនបារោយដឹងតែថាវូប៊ីនហ្នឹងគឺជាកូនដៅបន្តរបស់នាងហ្មងអាយ៉ងនាងក៏កើតដូចជាមានដែរម្ល៉ោះហើយនាងក៏បានទូរស័ព្ទប្រាប់តែមានផ្លែតពួកគេនឹងពិភាក្សាគ្នាបានបន្តិចមកពួកគេក៏គិតចេញថាតើកាលណាដែលមនុស្សបានស្លាប់នៅក្នុងពិភពបឡំលោកហើយម្នាក់នោះនឹងមិនអាចត្រឡប់មកកាន់ពិភពលោកយើងពិតបានឡើយអាយ៉ងក៏មានគំនិតមួយដោយនាងចង់ចូលទៅក្នុងពិភពបឡំលោកនោះដែរដើម្បីតែអាចឲ្យនាងបានជួយវូប៊ីនបានមិនរងចាំយូរទៀតទេអាយ៉ងក៏បានចាប់ផ្ដើមថៃភៀងកែសាច់រឿងតែម្ដងដែលនាងបានទៅសេថាវូប៊ីនបានឃើញនារីម្នាក់ឈរនៅកណ្ដាលផ្លូវយ៉ាងគ្រោះថ្នាក់នាងគឺជាមនុស្សស្រីម្នាក់ដែលវូប៊ីនស្រឡាញ់ខ្លាំងស្ទើរលេបចូលទៅក្នុងពោះឈ្មោះរបស់នារីម្នាក់នោះគឺយូអាយ៉ងនាងថៃភៀងរួយហើយក៏ជួយអ៊ីនធើប៉ុកទៅមានអីអាយ៉ងក៏បានអាលាចូលក្នុងពិភពបឡំលោកពើបចូលមកតវងតវងរៀងចង់ភាំងភាំងដែរហ្នឹងណាតើនេះគឺជាពិភពបឡំលោកមែនឬនៅខណៈពេលហ្នឹងវូប៊ីណាពិតជាបានជិះឡានកាត់នៅទីនេះហើយគេក៏បានកលែកឃើញអាយ៉ងនឹងឈរនៅកណ្ដាលផ្លូវអញ្ចឹងហើយគេក៏បានឈប់ឡានផ្លាតហើយគេក៏បានស្រែកហៅឈ្មោះរបស់អាយ៉ងតែម្ដងអាយ៉ងឯណេះគ្រាន់តែបានងាកឃើញវូប៊ីណាហើយនាងក៏បានរត់មកអោបគេផ្លាតហើយនាងក៏បានសួរសុខទុក្ខថាតើវូប៊ីណាហ្នឹងអត់អីណាហើយលើសពីហ្នឹងទៀតនាងក៏បាននិយាយថាពួកយើងត្រូវតែចាក់ចេញពីទីនេះឲ្យបានលឿនបើមិនអញ្ចឹងទេពួកយើងនឹងស្លាប់ជាមិនខានវូប៊ីណាគេមានតយល់សាច់ការអីហ៎គេក៏បានសួរថានាងនិយាយពីស្អីគេហ្នឹងហើយនាងមកធ្វើអីនៅទីនេះទាំងគ្មានស្បែកជើងអញ្ចឹងអាយ៉ងឯណេះក៏ស្រាប់តែញ៉ាំមកញ៉ាំអីណាវូប៊ីនឃើញអញ្ចឹងអីស្មានតែថាអាយ៉ងហ្នឹងមានបញ្ហាផ្លូវចិត្តតានេះហើយណាមួយនាងនិយាយស្ដីចេញមកដូចជាចម្លែកចម្លែកយ៉ាងម៉េចទេដោយពេលហ្នឹងអាយ៉ងសុទ្ធតែនិយាយថាអញ្ចេះទៀតខ្ញុំមកខំចូលមកក្នុងពិភពបឡំលោកនេះគឺដើម្បីតែបានជួយលោកហើយមនុស្សធ្លាប់ស្រឡាញ់គ្នាខ្លាំងសឹងអីទៅហើយហ្នឹងមកហៅលោកលោកអញ្ចឹងហ៎អាយ៉ងដឹងខ្លួនអញ្ចឹងទៅនាងក៏បានដោះហៅជាឧបាវិញហើយនាងថែមទាំងបានប្រាប់វូប៊ីនទៀតកុំឲ្យវូប៊ីនហ្នឹងគិតច្រើនអីមិនខ្វល់អីច្រើនទេដឹងតែថានាងមកជួបវូប៊ីនទៅគឺបានហើយហើយពេលនេះដែរនាងក៏បានសុំជាឡានជាមួយគេបន្តិចមកហើយស្ដាប់នាងពយល់ផងវូប៊ីនគេមិនបានចង់ស្ដាប់ទៀតទេតែគេបាននិយាយថាឲ្យខ្ញុំស្ដាប់អីទៀតនាងបានក្បត់ខ្ញុំតែមានអ្នកថ្មីនាងថែមទាំងនិយាយខ្លួនឯងទៀតផងថានាងឈប់ស្រឡាញ់ខ្ញុំហើយបន្តមកគេក៏បានបាក់ឡានចេញទៅបាត់ទៅតែយ៉ាងណាក៏ដោយក៏វូប៊ីនហ្នឹងមិនបានដាច់ចិត្តដែរគេនៅតែឲ្យអាយ៉ងជិះឡានជាមួយគេឲ្យទាល់តែបានហើយដោយសារតែឃើញអាយ៉ងដោះស្បែកជើងបែបនេះគេក៏បានសួរទៀតនាងមកទីនេះអត់មានយកអីមកជាមួយសោះហ្មងអាយ៉ងក៏បានតបទាំងអំអៀនអំអៀនព្រោះតែខ្ញុំនឹកបងឯងខ្លាំងពេកបានមួយសន្ទុះមកពេលដែលពួកគេបានមកដល់អូតៃហើយវូប៊ីនក៏បានហុចការធានាគារមួយរបស់គេហ្នឹងតែឲ្យអាយ៉ងទុកចាយបារោសាំសិនទៅហើយគេក៏មិនបាននៅនិយាយអីទៀតដែរគេក៏បានដាក់ចេញទៅបន្ទប់របស់គេបាននៅទន្ទឹមពេលគ្នានេះអាយ៉ងក៏បានលើសូរសម្លេងទូរស័ព្ទរោហើយសំខាន់ណាសម្លេងរោហ្នឹងគឺគ្មានពីណាគេឮឡើយគឺមានតែអាយ៉ងម្នាក់គាត់ដែលបានលើសម្លេងរោនោះបែបនេះហើយអាយ៉ងក៏បានរកប្រភពសម្លេងបន្ទាប់មកនាងក៏សាកលើកទូរស័ព្ទទៅទូអន្តិចទៅអ្នកដែលបានទូរស័ព្ទមកហ្នឹងគឺជាតែមីនអូយឡងលយមែនតើអ្នកនៅក្នុងពិភពពិតអាចតាក់ទងមកកាន់អ្នកនៅក្នុងពិភពបឡំលោកបានអាយ៉ងក៏បានប្រាប់ឲ្យតែមីនបានដឹងថាពេលនេះគឺនាងស្ថិតនៅក្នុងពិភពបឡំលោកហើយនាងថែមទាំងបានប្រាប់ទៀតថាវូប៊ីហ្នឹងគឺជារកដូចនៅខាងក្រៅសោះចរកែគឺដូចទូអស់នៅក្នុងបឡំលោកប៉ិតហ្មងគេអំបានទាំងចាំថាតើនាងគឺជានរណាគេឯប្រកាសផងហ្នឹងប៉ុន្តែចំពោះខ្លួននាងវិញគឺជានាងតែម្ដងនាងអំបានដូចចរកឬមួយក៏ដូចការចង់ចាំអ្វីឡើយគ្រប់យ៉ាងគឺធម្មតាទាំងអស់ហើយពួកគេទាំងសងខាងហ្នឹងតែកតងគ្នាតែប៉ុណ្ណឹងទេបើមានការក្រោយក្រោយទៀតហ្នឹងចាំតែកតងគ្នាតទៀតរួចមកទៀតមកអាយ៉ងក៏បានងាកឃើញ poster រូបតារាចម្រៀងស្រីម្នាក់ប្រចាំនៅអូតាវនេះដែលតារាចម្រៀងស្រីហ្នឹងគឺជាឃាតករនងឯងអាយ៉ងនាងនៅចាំមុខឃាតករនឹងបានតើហើយឃាតករស្រីម្នាក់ហ្នឹងសុទ្ធតែយកដៃមនុស្សដែលនាងបានសម្លាប់ហើយហ្នឹងនាងយកមកលាបឲ្យចេញជាក្រែមពណ៌ក្រហមនៅលើមាត់អីណាអូយឃើញហើយគួរឲ្យខ្លាចមែនតើចំណែកអាយ៉ងឯណេះនាងក៏ចង់ប្តឹងទៅកាន់ប៉ូលីសថាតារាស្រីម្នាក់ហ្នឹងហើយគឺជាឃាតករហើយតែនាងបាននិយាយអញ្ចឹងហើយដឹងតែសន្តិសុខនឹងចាប់អូសនាងចេញទៅខាងក្រៅហ្មងម្ល៉ោះហើយអាយ៉ងមិនហ៊ាននិយាយចេញបែបនេះទេនាងក៏បដូរជានិយាយថានាងចង់ជួបបន្ទប់ស្នាក់នៅទីនេះដល់ពេលដែលនាងបានបន្ទប់ស្នាក់នៅហើយបានស្បែកជើងពាក់បារោសានអីហើយនាងក៏បានចូលមកអង្គុយចាំវូប៊ីនៅក្នុងបាននៅក្នុងអូតែលនេះវូប៊ីនគេពិតជាមកទីនេះមែនព្រោះតែគេជាប់ចិត្តជាមួយនារីចម្រៀងស្រីម្នាក់នោះនោះអីបើអញ្ចឹងត
ៅហើយអាយ៉ងត្រូវតែចូលមកជ្រៀតជ្រែកបំបាយស្នេហាមួយនេះឲ្យទាល់តែបានដោយអាយ៉ងនោះបានដើរមកអង្គុយនៅតុរបស់វូប៊ីននាងសុំនិយាយគ្នាជាមួយនឹងគេបន្តិចមកអីប៉ុន្តែវូប៊ីនក៏បានដេញឲ្យអាយ៉ងនោះចេញទៅវិញទៅហើយបើតាមមើលទៅកាន់កសែភ្នែករបស់វូប៊ីននៅពេលនេះគឺគេបានធ្លាក់ចូលទៅក្នុងអន្លង់ស្នេហ៍របស់ឃាតករស្រីនឹងហើយអាយ៉ងគេមិនអាចទ្រាំមើលបានទៀតឡើយនាងស្ទើរតែមកចាក់វូប៊ីនថើមអញ្ចឹងហ្មងណាអាយ៉ងចូលមកនេះចូលមកដោះសាច់រឿងគេឡាញ៉ែញ៉ៃអស់លីងហ្មងណាដូចនេះហើយតើភាគក្រោយៗទៀតហ្នឹងណានឹងមានរឿងអ្វីកើតឡើងទៅព្រោះតែភាគនេះគឺបានស្លេះត្រឹមតែប៉ុណ្្នឹងឯងរងចាំតាមដានទស្សនានៅភាគក្រោយទាំងអស់គ្នាទៀតណាហើយមុននឹងបញ្ចប់វីដេអូនេះដែរអេមីនក៏សូមអរគុណទៅកាន់ Fan ដែលបាន Support Admin ពួកគាត់ណា Support Admin ថ្ងៃប្រជុំតែម្ដងប៉ុន្តែដោយសារតែថ្ងៃប្រជុំហ្នឹងអត់មានបានចេញរឿងហ៎អញ្ចឹងហើយអេមីនទៅតែបានប្រកាសនៅថ្ងៃនេះឯងដោយ Fan ទី1ដែលបាន Support Admin គាត់មានឈ្មោះ Irami គាត់បានរីម៉ាកថាបងឲ្យនឹងកូនស្រីមើលរឿងប្អូនរាល់ថ្ងៃឲ្យតែចេញភាគថ្មីប្អូនណាពិតជាអរគុណបងច្រើនមែនតើបានតាមដានពីអ្នកម៉ាក់កូនអញ្ចឹងបានមើលជាមួយគ្នាបារោយអរគុណច្រើនបងហើយចំពោះ Fan ទី2គាត់សុំលាក់ឈ្មោះដែលគាត់បានរីម៉ាកថាអរគុណចាអរគុណដូចគ្នាហ្វេនជាបន្តទៀតគាត់មានឈ្មោះចេងឌួងគាត់បានរីម៉ាកថាគ្រប់គ្រងរឿងពលស្នេហាចាអរគុណច្រើនណាអ្នកជាបន្តទៀតអេមីនបានទទួលពីឈ្មោះវិតរីគាត់បានរីម៉ាកថាអេដមីនទឹកចិត្តបន្តិចបន្តួចពីខ្ញុំសម្រាប់ខែប្រជុំចាអរគុណច្រើនហើយហ្វេនចុងក្រោយគាត់មានឈ្មោះអែមធានិនអេមីនអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានសផតអេដមីនណាអេដមីនក៏សូមអរគុណទៅកាន់ហ្វេនផ្សេងៗទៀតរបស់អេមីនផងដែររងចាំជួបជាមួយអ្នកមីនថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយខាន់សាមីដាអញ្ញង